ជម្រាបសួរបងប្អូនប្រសិទ្ធទាំងអស់គ្នាជួបជាមួយនាងខ្ញុំទៀតហើយទូចស៊ីណូនថ្ងៃនេះបងប្អូនខ្ញុំយក3ពាក្យនេះគឺថាស្រួលមែនទែនហើយបងប្អូនត្រូវចេះ3ពាក្យនេះដើម្បីបងប្អូនអាចយល់ជ្រះជ្រៅមែនទែនឲ្យច្រើនឡើងច្រើនឡើងបងប្អូន3ពាក្យនេះឮសូរសោនសំឡេងដូចគ្នាប៉ុន្តែមានន័យខុសៗគ្នាហើយបងប្អូនត្រូវដឹងថាពាក្យអស់នេះពេលយើងស្ដាប់គេបងប្អូនយើងអាចច្រឡំអញ្ចឹងហើយយើងត្រូវតែស្ដាប់ថាប្រយោគហ្នឹងគេនិយាយពីស្អីឥឡូវនេះពាក្យ3នេះបងប្អូនសូរសោនដូចគ្នាអញ្ចឹង so ទី1 so ទី2 sew អានឹង so អានឹងគឺ so ទី1គឺថាដូច្នេះអូខេដូច្នេះអានឹង so ទី1 so I decided to go to the movie instead because I didn't hear from you so what are you going to do អានឹង so បងដូច្នេះធ្វើម៉េចឬមួយដូច្នេះខ្ញុំទៅមើលកុនដោយសារខ្ញុំអត់ឃើញអ្នកឯងឬមួយអត់ឮដំណឹងពីអ្នកឯង so I need to do things for myself អានឹងគឺ so ទី1ដូច្នេះពាក្យទី2បងប្អូន sew នឹងក៏ sew ដែរ sew នឹងតាកតងនឹង day ខោបងប្អូនយើង day នេះ day នោះនឹង you know my mom learned how to sew when she was 12 years old ម្ដាយរបស់ខ្ញុំគាត់ learn day កាត់ខោហ្នឹងតាំងពីគាត់អាយុ12ឆ្នាំ sew you know I need to learn how to sew my own clothes so that I don't have to buy clothes or do an alteration. I don't need to go to a seamstress. I need to sew day ka aw bang paon day ni day no. You need to learn to sew your own pants ឬមួយ sew the button you know ដាក់ឡេវដាក់អីហ្នឹងយើងរៀនអន្តិញទួយ day ka aw អន្តិញទួយឬមួយដាក់ឡេវឬមួយដាក់ស្អីហ្នឹងអាហ្នឹង sew sew នឹងសាប់ប្រុកអាសាប់សាប់អផ្លាអាសាប់ផ្លាសាប់ក្របពូជបងប្អូនសាប់ព្រោះក្របពូជនឹង you know farmers they need to be able to sow their seeds at a certain time of the year so that they can produce ឬមួយ the seed will grow into vegetables ឬមួយ vegetation អានេះគឺថា sow sow នេះគឺថាសាប់ព្រោះស្រាប់សាប់សាប់ស្អីសាប់ពូជផលបងប្អូនអានេះវាសំខាន់ you need to sow your seed into the ground and water it and give it plenty of time or plenty of water ឬមួយ soil ឬមួយ sunlight in order for it to grow you know whatever you do you sow your seed you get what you sow បើសិនជាយើងដាំពូជផ្លែប៉មចេញមកវាប៉មហើយវាមិនចេញមកក្រូចទេបងប្អូនអានេះពាក្យអស់នេះគឺថាសូសូសូ3ហ្នឹងឬសូសានសំឡេងដូចគ្នាប៉ុន្តែវាមានន័យខុសៗគ្នាសូមបងប្អូនយល់ពេលគេសរសេរបងប្អូនត្រូវទៅសេមួយណាឲ្យត្រូវហើយបើបងប្អូនស្ដាប់គេឬសូសានសំឡេងដូចគ្នាមែនប៉ុន្តែពាក្យអស់នេះវាមានន័យខុសៗគ្នាអាហ្នឹងវាសំខាន់ពេលយើងស្ដាប់គេនិយាយជាមួយគេអីហ្នឹងយើងត្រូវតែផ្ទៀងនៅក្នុង clear sentence ប្រយោគរបស់គេប្រើនឹងអូខេឥឡូវនេះខ្ញុំសង្ឃឹមថាបងប្អូនប្រសិទ្ធទាំងអស់គ្នាបានរៀនពីអស់នេះជាមួយនឹងនាងខ្ញុំទូចសេណូនតិចតួចអរគុណច្រើនបងប្អូនជួបគ្នាលើក្រោយទៀតបាយបាយ